បាទជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះគឺយើងទៅមកដើមទៀតហើយបងប្អូនយើងទាំងអស់គ្នារៀបចំជូនបងអតិថិជននៅខាងក្រឡាញ់សៀមរាបបងប្អូនយើងទាំងអស់គ្នាជាមួយនឹងប្រភេទដំភ្លីការ៉ាអូខេលក្ខណៈគ្រួសារសាប់ដាច់សង់ដាច់យើងប្រើកង្ហាល4គ្រាប់បងប្អូនណានៅក្នុង2នេះគឺកង្ហាលបឺតខ្យល់ចេញហើយនេះគឺកង្ហាលបឺតខ្យល់ចូលបងប្អូនណានេះនេះបងប្អូនយើងណាហើយនេះគឺខ្យល់កង្ហាលបឺតខ្យល់ចូលបងប្អូនតើតើជាមួយនឹងប្រភេទដំភ្លីនៅខាងក្នុងក៏មានកង្ហាល2ទៀតសរុបទៅគឺកង្ហាល4គ្រាប់តើតើជាមួយនឹងប្រភេទដំភ្លីនេះណាបងប្អូនណា ជាប្រភេទដំភ្លីសាប់ផ្សេងសង់ផ្សេងនឹងបងផ្នែកសាប់នេះគឺផ្នែកដែលខ្ញុំគូរវងជុំវិញហ្នឹងហើយផ្នែកសង់នេះបងប្អូនណាគឺខ្ញុំគូរវងកន្លែងនេះបងប្អូនក្រៅពីនេះគឺមានមុខងារក្បាលមីក្រូរបស់វាគឺមានជំរើសច្រើនមែនទែនមានមុខងារ echo reverb delay repeat អីមកស្អាតត្មងឥឡូវយើងមើលមកមើលតើតើជាមួយក្បាលមីក្រូរបស់វាវិញបងប្អូនតើតើមួយក្បាលមីក្រូនេះមីក្រូដែកសុតពីលើដល់ក្រោមបងប្អូនមីក្រូដែកសុតពីលើដល់ក្រោមបន្ថែមបន្ថយសលេងស្រូបតិចស្រូបខ្លាំងលើនឹងក៏បានស៊ីតប្រកង់ដើម្បីតម្រូវជាមួយបាសផ្សេងក៏បានតើតើជាមួយមីក្រូដែកសុតបើយើងវាយក្បាលគឺវាយក្បាលបាត់វាយក្បាលបែកបងប្អូនយើងទាំងគ្នាណានេះនេះខ្ញុំខ្ញុំលោជាឧទាហរណ៍បងប្អូនណាតើតើជាមួយនឹងកន្លែងហ្នឹងបើយើងវាយក្បាលគឺយើងវាយក្បាលបែក។